រត់គុណខ្មែរគូពិសេសទី3ទឹកទី1 បាទអរគុណស្នូជួងបានបន្លឺឡើងបង្ហាញជាសញ្ញាបាទជូនទៅដល់កីឡាករទាំងពីរប្រាប់ថាទឹកទី1បានឈានចូលមកដល់ការប្រកួតគូពិសេសទី3បាទបង្គោលក្រហមធនរតនាសិស្សរបស់លោកគ្រូបាទធនសុភាប៉ះជាមួយនឹងដានីអាគីបាទសិស្សរបស់លោកគ្រូបាទសេនមន្ថេនបាទតែឃើញបាទលោកគ្រូទាំងពីរអញ្ចឹងគឺព្រឹត្តិការណ៍ The Battle of Three Kingdom គឺកំពុងតែចាប់ផ្ដើមហើយនៅឯខេត្តព្រៃវែងដែលកំពុងតែធ្វើការប្រកួតដំណើរគ្នាជាមួយនឹងការប្រកួតនៅសង្វៀនគ្រុឌគុនខ្មែរដែរបាទផ្ដើមដំបូងបាទគឺកីឡាករប៉ែនករិទ្ធសីបាទប៉ះជាមួយនឹងកីឡាករពេជ្រសុខិមបាទអញ្ចឹងបងប្អូនយើងកំពុងតែរងចាំតាមដានព្រឹត្តិការណ៍បាទអូយបងប្អូនយើងស្រឡាញ់គុនខ្មែរអាចថាបងប្អូនយើងខ្លះដាក់ទូរស័ព្ទពីរបាទទស្សនាបាទនៅរតនគិរីផងនៅខេត្តព្រៃវែងផងបាទគូល្អដូចដូចគ្នាបាទគូល្អដូចដូចគ្នាបាទយើងទស្សនាការប្រកួតគូនេះតែម្ដងដើរចូលលុកដាប់ដៃស្ដាំរបស់ដានីអាគីបាទអាគីគេហៅថាភ្លើងបាទភ្លើងប៉ះជាមួយនឹងរតនាបាទយើងចាំមើលថាបាទតាដាណាជាអ្នកទទួលបានជ័យជំនះបាទដាក់ចូលកណ្ដាប់ដៃឆ្វេងស្ដាំរបស់ធនរតនាលុកឆ្វេងដានីអាគីដើរចូលបាទអ្នក1.71ម៉ែត្រកំពុងតែព្យាយាមគៀងបត់ពិសោធន៍ប្រកួតគឺប្រហាក់ប្រហែលគ្នាទេបាទអព្យាយាមចាប់គ្រៀកគ្រៀកផ្ទះជង្គង់ឆ្វេងមួយរបស់ធនរតនាបាទសត្វថាសិស្សរបស់លោកគ្រូធំទាំងពីរបាទសិស្សរបស់លោកគ្រូភៀប៉ាសិស្សរបស់លោកគ្រូថេនប៉ាសិស្សរបស់លោកគ្រូផាន់ហ្នឹងដល់ដល់ពេញពេញឆ្ងាញ់តែម្ដងណាអដើរចូលទៅទល់ជង្គង់ជាប់ជង្គង់ស្ដាំមួយហើយក៏ព្យាយាមមកកាច់តកគ្រៀកគ្រៀកអាយយបាទកាច់តកល្អណាស់របស់ធនរតនាបាទប៉ុន្តែដានីអាគីមិនធ្វើគេគេកំពុងតែព្យាយាមគិតបាទព្រឹកព្រៀងចិត្តចង់ដោយស្មារតីក្នុងការដោះក្បាច់ដោះក្លេជាមួយនឹងវិធីនេះអទល់មួយញាក់ញាក់បន្តិចអត់សន់អត់ទាន់ដាច់ចិត្តចេញបាទចាក់ចេញក្រោមមួយសូត្រតែផ្លឹបទាត់ស្ដាំសមកវិញបាទប៉ុន្តែទាត់ស្ដាំបែកមិញបាក់ប៉ះចំកសៀវតែហើយក៏បាត់ធាក់ឆ្វេងសងទៅវិញបាទពីដានីអាគីធនរតនាបន្តដើរចូលលុកណាត់ដៃស្ដាំអាយ៉ាលេអូយបាទណែបាទនៅលើក៏ឌឺដងគ្នានៅក្រោមនេះក៏បោះប្លង់ឌឺដងដងសម្ដីបាទគេថាធ្វើឲ្យការប្រកួតកាន់តែតាក់ទាញបាទឌឺដងនៅក្នុងអត្តន័យនៃកីឡាអាយយបាទបាត់កៃស្ដាំប៉ែះបែកបាញ់បរបរតនាបាទចូលចាប់ជង្គង់ម្នាក់មួយបាទកំពុងតែជួចិត្តបងប្អូនយើងសុំសម្លេងមួយមកបាទបងប្អូនយើងហូប៉ុណ្ណេះបាក់កែងគុនខ្មែរចេញមកទៅទៀតឥឡូវហើយបាទចេញមកទៀតឥឡូវហើយបាទអអទៅណាកែងមែនបាទឲ្យតែបងប្អូនយើងហូខ្លាំងបាទអាវុធអាយយបាទការបដូរគ្នាអំបែងមិញបាទអូយបាទចូលរួមសោយស្ដាយបាទដល់កីឡាករបាទបង្គោលខៀវបាទដានីអាគីបាទបាទគេហៅថាស្លាប់ឈោតែម្ដងបងប្អូនហើយបាទអូបាទសំទោសយើងទស្សនារូបភាពជាយឺតបងប្អូនយើងបាទលុកណាប់ដៃស្ដាំមួយហើយក៏ទៅជាបន្តទៀតទាត់ឆ្វេងបាទលុកកណាប់ដៃឆ្វេងចូលដងខ្លួនសងវិញធាក់ឆ្វេងរបស់ធនរតនាដានីអាគីដើរចូលដើរចូលរបស់អាគីបាទត្រង់នេះបាទប៉ះចំអឺតងតឡាចបន្តិចឥឡូវលុកកណាប់ដៃឆ្វេងស្ដាំចូលចាប់បោះមកជង្គង់បន្ទាប់តែពីបោះមកជង្គង់មកនេះស្ទូចូលគេហៅថាបាទជង្គង់ជ្រែកវេហាបាទជង្គង់ជ្រែកវេហាអាយយបាទកែងគប់ស្ដាំមួយបាទកែងរុះក្នុងមួយទៀតក៏ប៉ុន្តែនេះទៅហើយទៅឥឡូវជ្រាបទៅអូយយបាទនេះបាទគេថាចូលពីកែងស្ទួនបាទកែងទី1ធ្ងន់ធ្ងន់ហើយបាទចូលកែងរុះខ្លីមួយទៀតបាទគេថាចូលពេញថ្ងាសតែម្ដងអទៅហើយនេះយើងទស្សនាម្ដងទៀតបាទក្រុមការងារកំពុងតែសម្រិតសម្រាំងបាទចូលមែនតើទៅគេថាពីរកែងបាទចូលកែងទី ច្រើនបង្គោលក្រហមធនរតនាឈ្នះបង្គោលខៀវដៃបង្គោលខៀវសន្លប់នៅក្នុងទឹកទី1 បាទបងសាទរ